មនុស្សមានភ័ព្វពួងក្រៃផលបុណ្យប្រពៃទទួលបែបនេះអើបងប្អូនអើយកុំធ្វេសប្រហែសបើមានចំណេះត្រូវចេះសាងបុណ្យជួមានសទ្ធាឲ្យពិនប្រាកដគួចេះអំណត់លះបង់ទ្រព្យជាទៀនប្រសើរខ្លាយខ្លាអូហត់ដំទើបរសស័កសមជាមនុស្សឈ្លាសវៃអ្នកដែលកំណាញ់យល់ថាខ្លួនឆ្លាតខំប្រឹងសង្វាតមិនគិតអ្នកដោទេយកខ្លួនជាធំញាតមិនមិនខ្ចីថាជាសុចចរិតការកំណាញ់ស្បិតគ្មានញាតគ្មានផៅយកភាពងងខ្លៅថាជាប្រណិតវងវែងលងលក់មិនស្គាល់ការហាពិតទុកសោករួមរិតសុខស្ងប់គ្មានឡើយគិតអ្នកដោទេយកខ្លួនជាធំញាតមិនមិនខ្ចីលោកហួនីសាយថាជាសុចចរិតការកំណាញ់ស្បិតគ្មានញាតគ្មានផៅយកភាពងងខ្លៅថាជាប្រណិតវងវែងលងលក់មិនស្គាល់ការហាពិតសោករួមរិតសុខស្ងប់គ្មានឡើយទុំសោករួមរិត